ក្រលេកទៅឆ្ងាយគំទេយេសាំងសបាយជួបជុំអ្នកម្ដាយតែខ្ញុំឯកោណាក់ស្រុកណាក់អូនណាក់ស្រីចំកាណាក់កាលពីវ័យក៏មកនាទីកັບផ្សាយរបស់យើងថ្ងៃនេះគឺលោកអ្នកកំពុងទស្សនាតាមរយៈ2 page ចាទី1គឺរយៈតាមរយៈ Facebook page របស់សង្ត្រាផ្ទាល់ហើយនឹងមួយទៀតលោកអ្នកក៏កំពុងទស្សនាតាមរយៈ Facebook page របស់ CFSWF សហជីពកម្មករចំណេះអាហារនិងសេវាកម្មផងដែរអញ្ចឹងលោកអ្នកដែលកំពុងតែទស្សនាចាទាំងពីរ page ដែលយើងកំពុងធ្វើការផ្សាយផ្ទាល់នេះគឺលោកអ្នកអាចចូលរួមជាមតិយោបល់ឬក៏សំណួរបានដូចគ្នាចានាងខ្ញុំនឹងធ្វើការឆ្លើយតបត្រឡប់ទៅវិញបើសិនបើយើងអាចឆ្លើយតបទៅវិញបានចាបងចឹងទេក្នុងករណីយើងមិនអាចឆ្លើយភ្លាមក៏យើងនៅតែព្យាយាមចាឆ្លើយតបទៅនឹងសំណួររបស់លោកអ្នកលោកអ្នកដែលគ្រាន់តែសរសេរនៅ comment របស់លោកអ្នកឬក៏សំណួរនៅខាងក្រោមវីដេអូនៃការផ្សាយនេះដូចដែលយើងធ្វើការផ្សព្វផ្សាយពីខាងដើមថ្ងៃនេះយើងជជែកពីប្រធានបទសុខភាពតាមដងផ្លូវប៉ុន្តែយើងនិយាយអំពីករណីកម្មករសេវាកំសាន្តចា៎កន្លងមកគឺខាងសហព័ន្ធសហជីពចំណីអាហារនិងសេវាកម្មកម្ពុជាធ្លាប់បានស្នើចាត់ការអាជ្ញាធរឲ្យមានការបំពាក់នៅភ្លើងបំភ្លឺផ្លូវចានៅតាមដងផ្លូវណាដែលងងឹតចាដែលគិតថាកន្លងមកហ្នឹងមិនមានសវត្ថភាពគ្រប់គ្រាន់ទៅដល់ពិសេសស្ត្រីហើយពួកគាត់ដែលជាស្ត្រីកម្មករធ្វើការនៅក្នុងសេវាកំសាន្តពួកគាត់ធ្វើការយប់យប់អញ្ចឹងនៅពេលដែលគាត់ត្រឡប់មកផ្ទះអញ្ចឹងទៅធ្វើឲ្យគាត់មិនមានសវត្ថភាពចានៅតាមផ្លូវធ្វើដំណើរដូច្នេះហើយបានជាខាងសហព័ន្ធសហជីពកម្មករចំណីហាននិងសេវាកម្មមានយុទ្ធនាការនេះចាដើម្បីធ្វើយ៉ាងណាស្នើទៅដល់អាជ្ញាធរដើម្បីបំពាក់ភ្លើងភ្លឺផ្លូវហើយថ្ងៃនេះយើងនឹងជជែកគ្នាថាតើយុទ្ធនាការមួយនេះខាងសហព័ន្ធសហជីពចំណីអាហារមួយនេះបានធ្វើទៅដល់ណាហើយអ្វីជាលទ្ធផល
ដែលបានជជែកជាមួយអាញាធរកន្លងមកអញ្ចឹងយើងនឹងជជែកគ្នាមុននឹងឈានទៅដល់ការជជែកពីប្រធានបទអញ្ញានេះខ្ញុំមានព័ត៌មានខ្លី2តកតងទៅនឹងវិស័យកាត់ដេរទី1សហជីពចាខាងសហភាពសហជីពកម្ពុជានៅតែចង់ឲ្យកម្មករទទួលបានប្រាក់ឈ្នួល$250ដោយលោកអ្នកបានដឹងហើយថាចាប់ពីខែសីហានេះទៅគឺជាការជួបចរចាទ្វេភាគីចរចារឿងប្រាក់ឈ្នួលចាហើយខែកញ្ញាត្រីភាគីអញ្ចឹងការជជែកពីរឿងប្រាក់ឈ្នួលចាប់ផ្ដើមពីខែសីហានេះទៅហើយឥឡូវនេះខាងសហភាពសហជីពកម្ពុជានឹងគឺសង្ឃឹមចាឬក៏ទាមទារធ្វើមុខចង់ឲ្យប្រាក់ឈ្នួលរបស់កម្មករឡើងទៅដល់$250ខាងនេះបានន័យថាគាត់ទទូចឲ្យមានការប្រាក់ឈ្នួលនេះគឺស្របពេលដែលពួកគេនឹងចូលរួមចរចាពីប្រាក់ឈ្នួលបបមាវិជ្ជាភ័ណ្ឌកាត់ដេរហានដេសបាជាងសម្រាប់ឆ្នាំ2019ក្នុងនោះលោករងឈុនប្រធានសហភាពសហជីពកម្ពុជាបានដឹងថាបច្ចុប្បន្ននេះប្រាក់ឈ្នួលកម្មករគឺមានចំនួន$170ប៉ុន្តែសហជីពចង់ឲ្យកម្មករទទួលបានពេលនេះគឺដំឡើងប្រាក់ឈ្នួលរហូតដល់$250ប៉ុន្តែលោកថាពិបាកនៅក្នុងការចរចាបើទោះបីជាលោកលើកសំណើដាក់ទៅជជែកគ្នាក៏ដោយព្រោះនយោជកមានសម្លេងលើសលប់បូកជាមួយរដ្ឋាភិបាលផងអគ្គលេខាធិការរងសមាគមកាត់ដេរកម្ពុជាជីម៉ាក់លោកកាមូនីកាបានលើកឡើងថាចំពោះប្រាក់ឈ្នួលគឺមិនអាចចេះតែទៀមទីបានតាមចិត្តនោះទេគឺគេត្រូវមើលទៅលើកត្តាសេដ្ឋកិច្ចហើយនិងសង្គមផងដែរបើតាមសេចក្តីជំរំនឹងរបស់ក្រសួងការងារជាក់ម្ដងទៀតថាចាប់ផ្ដើមការជជែកប្រាក់ឈ្នួលបរមាជាលក្ខណៈផ្ទៃក្នុងរបស់ភាគីនីមួយៗគឺមានលក្ខណៈទ្វេភាគីនឹងគឺនៅក្នុងខែសីហានេះឯងចា៎អញ្ចឹងខាងសហភាពសហជីពទាំងអស់នឹងពួកគាត់រំពឹងថាការចរចាប្រាក់ឈ្នួលសម្រាប់ឆ្នាំ2019ខែមករាខាងមុខសង្ឃឹមថានឹងមានការកើនឡើងព័ត៌មានមួយទៀតកម្មកររោងចក្រដែលថកែចងកសម្រាប់ខ្លួននោះគឺស្នើទៅក្រសួងទៀតហើយដើម្បីពន្យារការដោះស្រាយពួកគេឃើញថារហូតមកដល់ពេលនេះមិនទាន់មានដំណោះស្រាយទេកម្មកររោងចក្រមួយស្ថិតនៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញចាកាលពីថ្ងៃសុក្រកន្លងទៅបាននាំគ្នាតវ៉ានៅតែបន្តការតវ៉ាដើម្បីឲ្យក្រសួងការងារហើយនិងស្ថាប័នពាក់ព័ន្ធនឹងចាគឺពន្យារការបើកប្រាក់ឈ្នួលទៅឲ្យពួកគេដោយសារតែថកែបានសម្រាប់ខ្លួនដោយមិនបានបើកប្រាក់ឈ្នួលឲ្យពួកគេកម្មករនៅរោងចក្រសម្លៀកបំពាក់ Julie Imperial ដែលស្ថិតក្នុងលឿនការបាក់ប្រាក់ឈ្នួលការអលឹកសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យចាប់បាននៅតែបន្តប្រមូលផ្ដុំនៅមុខរោងចក្រដើម្បីទាមទារឲ្យក្រសួងការងារនិងភិគីពាក់ព័ន្ធដោះស្រាយសំណងរបស់ពួកគេបន្ទាប់ករណីនេះគឺនៅថ្ងៃទី8សីហាកន្លងមកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់ទៅមន្ត្រីក្រមអវ៉ាត់ឲ្យបញ្ញាប់ដោះស្រាយប្រាក់ឈ្នួលឲ្យកម្មកររោងចក្រនេះឲ្យបានឆាប់ប៉ុន្តែរហូតដល់ថ្ងៃទី10កម្មករក្រុមកម្មករទាំងអស់នោះអះអាងថាពួកគេនៅតែមិនទាន់ទទួលបានដំណោះស្រាយនៅឡើយទេកម្មករម្នាក់ឈ្មោះសុកមនីបានលើកឡើងថាពួកគាត់នាំគ្នាតវ៉ានេះគឺដោយសារតែរងចាំដំណោះស្រាយពីក្រសួងការងារយូរថ្ងៃពេកលោកស្រីបន្តថាពួកគាត់គ្មានប្រាក់ដើម្បីបង់ថ្លៃទឹកថ្លៃបន្ទប់ជួលបង់ធនាគារថ្លៃកូនទៅរៀននោះទេខណៈពួកគាត់នឹងគឺត្រូវបានមានប្រាក់ដើម្បីបង់ថ្លៃទឹកថ្លៃបន្ទប់ជួលបង់ធនាគារថ្លៃកូនរៀនទីគណៈអ្នកស្រីឡងសុផលចាគាត់នឹងឲ្យដឹងថាគឺត្រូវបានមានប្រាក់ដើម្បីបង់ថ្លៃទឹកថ្លៃបន្ទប់ជួលបង់ធនាគារថ្លៃកូនរៀនទីគណៈអ្នកស្រីឡងសុផល
ចាគាត់ហ្នឹងក៏អាចថាបើសិនបើក្រសួងស្ថាប័នមានប្រាក់ដើម្បីបង់ថ្លៃទឹកដប់ហ្នឹងគឺជួលបង់ទៅគេថ្លៃក៏មិនទេគណៈរបស់សៃឡង់សុផលចាគាត់ហ្នឹងក៏អាចថាបើសិនបើក្រសួងស្ថាប័នមានប្រាក់ដើម្បីបង់ថ្លៃទឹកដប់ហ្នឹងគឺជួលបង់ទៅគេថ្លៃក៏មិនទេគណៈរបស់សៃឡង់សុផលចាគាត់ហ្នឹងក៏អាចថាបើសិនបើក្រសួងស្ថាប័នមានប្រាក់ដើម្បីបង់ថ្លៃទឹកដប់ហ្នឹងគឺជួលបង់ទៅគេថ្លៃក៏មិនទេគណៈរបស់សៃឡង់សុផលចានៅពេលគាត់ធ្វើដំណើរដូច្នេះហើយឥឡូវនេះយើងមិនថាស្នើសុំឲ្យគ្រប់ទីកន្លែងមានភ្លើងភ្លឺភ្លើងនឹងទាំងអស់ក្នុងពេលតែមួយទេប៉ុន្តែហើយណាក៏សង្ឃឹមថានឹងមានការដំណើរការទៅហើយកន្លងមកខាងសហព័ន្ធសហជីពចំណីអាហារនិងសេវាកម្មកម្ពុជានឹងក៏ធ្លាប់ស្នើដែរហើយក៏មានលទ្ធផលមួយចំនួនដែរអញ្ចឹងយើងនឹងជជែកគ្នាថាតើនៅកន្លែងណាខ្លះមានលទ្ធផលឬក៏ទទួលបានលទ្ធផលល្អ
នៅក្នុងបន្ទប់ផ្សាយមានបងស្រីអ៊ុំមនិតបងស្រីមកពីសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាហៅកាត់ថា CFSWF ជំរាបសួរបងមនិតចា៎ចា៎អរគុណថ្ងៃនេះបានជួយពេលចូលរួមក្នុងកម្មវិធីចា៎ហើយនឹងជជែកអំពីយុទ្ធនាការសវត្ថភាពទីក្រុងស្រុកស្ត្រីចា៎ហើយកន្លងមកដែលខាងសហព័ន្ធបងបានស្នើសុំឲ្យមានភ្លើងនេះខ្ញុំចង់ដឹងថាការស្នើសុំនេះមានប្រមាណតំបន់ដែរដែលខាងសហព័ន្ធបងបានដាក់ទៅចា៎ចា៎អរគុណខាងបងបានស្នើទៅគម្រោងតាក់ទងសវត្ថភាពនៅក្នុងទីក្រុងហ្នឹងមាន6តំបន់ចា៎ក្នុងហ្នឹងមាន6សង្កាត់ដូចគ្នាចា៎ទី1សង្កាត់ព្រែកលៀបហើយទី2សង្កាត់ភ្នំពេញថ្មីហើយទី3សង្កាត់កកាបទី4សង្កាត់ផ្សារដើមថ្កូវហើយទី5សង្កាត់តលីមស័កហើយនឹងទី6សង្កាត់ស្ទឹងមានជ័យតំបន់ទាំងអស់ហ្នឹងឃើញថាវាអសវត្ថភាពឬក៏យ៉ាងម៉េចបានជាខាងពួកបងស្នើសុំចាចាដោយសារខាងបងទទួលព័ត៌មានពីក្រមគោលដៅហ្នឹងបញ្ជាក់ថាมันមានសវត្ថភាពទាំងកន្លែងរស់នៅក៏ដូចជាពេលដែលគាត់ទៅធ្វើការក៏ដូចជាពេលគាត់ត្រឡប់នៅវិញចាផ្លូវនេះស្ងាត់តែម្ដងឬក៏យ៉ាងម៉េចបងស្ងាត់ក៏ស្ងាត់ហើយមួយទៀតហ្នឹងល្ងឹតចាចាតាំងពីផ្លូវនិយាយរួមផ្លូវដែលគាត់ដើរទៅហ្នឹងគឺល្ងឹតហើយធ្វើឲ្យគាត់ហ្នឹងហាក់មិនមានទំនុកចិត្តអីអញ្ចឹងណាអូនសាមានក្មេងទំនើងមានដូចក្រុមដែលមើលទៅមិនថាมันមានទំនុកចិត្តសម្រាប់ពួកគាត់ហ្នឹងជួនកាលមានអ្នកប្រាថ្នាប្រាអញ្ចឹងទៅចាជាជាក់ព្រោះផ្លូវទាំងអស់ហ្នឹងมันមានសុវត្ថិភាពទេតែធ្លាប់មានករណីឆក់អីកន្លងមកឬក៏ប្រើហិង្សាអីតាមផ្លូវទេឯក្រុមគោលដៅរបស់បងបានជប់ឡើងទៅលើតំបន់ទាំង6ហ្នឹងហ៎បងកន្លងមកធ្លាប់មានទេដូចដែលគាត់បានដូចពួកបងបានទៅជួបជាមួយគាត់ហ្នឹងអាចថាមានដែរអូនចាចាមានហ្នឹងឯងបានជាពួកគាត់ហ្នឹងធ្វើការស្នើសុំឲ្យខាងបងហ្នឹងជួយធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់នឹងមានសុវត្ថិភាពដូចថាតើពិធីយ៉ាងណាគាត់អាចថាតើគាត់អាចជួបជាមួយអាជ្ញាធរឬមួយក៏អ្នកពាក់ព័ន្ធនៅក្នុងតំបន់នៃពួកគាត់នោះចាចាដំណើរការនៃការស្នើសុំនឹងពួកបងចាប់ផ្ដើមតាំងពីឆ្នាំណាទៅនិយាយរួមគម្រោងតាក់ទងសុខភាពសុវត្ថិភាពនៅក្នុងទីក្រុងខាងបងធ្វើតាំងពីឆ្នាំ2014ប៉ុន្តែនៅក្នុងឆ្នាំ2015យើងធ្វើទៅលើជាមួយនឹងអ្នកផ្សព្វផ្សាយស្រាបៀរហើយពួកគាត់រស់នៅក្នុងសង្កាត់តលីបាសាក់ចាចាហើយចាប់បន្ទាប់មកទៀតមកយើងធ្វើតាមក្រមគោលដៅដែលបងបានរៀបរាប់លើកលែងតែតំបន់តលីបាសាក់ហ្នឹងយើងធ្វើមុនគេចាតាំងពី2015ចាចាហើយឥឡូវនៅតែធ្វើនៅតំបន់ផ្សេងទៀតផ្សេងទៀតបានឮថាតំបន់មួយចំនួនហើយបានជោគជ័យបងអាចរៀបរាប់បានទេថាតំបន់ណាខ្លះដែលទទួលបានជោគជ័យដែលមានការដាក់គោភ្លើងផ្លូវនឹងបងចាខាងយើងនឹងបានទទួលបានការសហការជាមួយអាជ្ញាធរនឹងមាន2សង្កាត់ចាទី1សង្កាត់កកាបនៅពូខាងពោសានជ័យនៅតំបន់ចិត្តវត្តផ្លូវវត្តអង្គតមិញចាចាហើយទី2ទៀតនោះយើងបានមួយខ្សែដែរនៅសង្កាត់ភ្នំពេញថ្មីនៅផ្លូវ1986ហើយក្នុងហ្នឹងយើងទទួលបានបកគោភ្លើងហ្នឹងមានភ្លើងចំនួន9បកគោដែរចា
ឆ្ងាយឆ្ងាយពីគ្នាទេបកលភ្លើងហ្នឹងបងមើលទៅអាចភ្លឺភ្លើដែលពួកគាត់ធ្វើដំណើរហ្នឹងបានល្អទេអឺខ្ញុំតាមដែលខ្ញុំចោះទៅឲ្យខ្ញុំបានសួរបងប្អូនកម្មករដូចជាប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ហ្នឹងអឺគាត់ថាមើលទៅដូចគាត់មានទំនុកចិត្តជាងមុនហើយមើលទៅភ្លឺច្បាស់អីអញ្ចឹងណាហើយគាត់នឹងក៏មានអារម្មណ៍ថាគាត់សុបាយអីអញ្ចឹងដូចឃើញមើលភ្លើងភ្លឺខុសពីធម្មតាដូចពីមុនមកកាលពីយើងមិនទាន់ស្នើសុំគឺល្ងឹតខ្លាំងតាំងពីផ្លូវធំទៅរហូតដល់ក្នុងផ្ទះគាត់ចាចាអឹមការស្នើសុំរហូតដល់បានជោគជ័យនេះជោគជ័យនៅពេលណាដែរនៅឆ្នាំណាបានអាជ្ញាធរចាប់ដើមពាក់ភ្លើងនឹងឲ្យបងអឺនិយាយទៅតាំងពីយើងសនុំពរហ្នឹងឆ្នាំ2016-17ហ្នឹងខាងអាជ្ញាធរហ្នឹងគាត់បានសហការគាត់បានសន្យាថាគាត់នឹងដាក់ភ្លើងភ្លឺផ្លូវឲ្យណាអូនតែគ្រាន់តែថាមុននឹងទទួលបាននេះគឺខាងយើងហ្នឹងមានធ្វើយុទ្ធនាការជាមួយនឹងមានន័យថាយើងគៀងគរកម្មករដែលពួកគាត់រស់នៅប្រជាពលរដ្ឋដែលគាត់រស់នៅតំបន់ដែលមានសុវត្ថិភាពហ្នឹងយើងត្រូវតែសួរគាត់ថាតើគាត់ចង់បានអីហើយគាត់មានបញ្ហាអីដែលត្រូវឲ្យអាជ្ញាធរហ្នឹងជួយដោះស្រាយពួកគាត់ក្នុងហ្នឹងយើងគៀងគរប្រជាពលរដ្ឋក៏ដូចជាកម្មករដែលគាត់មានបញ្ហាដែលគាត់រស់នៅក្នុងតំបន់ហ្នឹងហើយយើងក៏បានស្នើសុំអាជ្ញាធរហ្នឹងចោះជួបជាលក្ខណៈក្រុមតូចមានន័យថាសួរសំណួរដូចថាជាកង្វល់របស់ពួកគាត់ដែលគាត់រស់នៅហ្នឹងថាគាត់ចង់បានអីអញ្ចឹងណាហើយឲ្យគាត់ធ្វើការសួរសំណួរក៏ដូចជាការសន្យារបស់អាជ្ញាធរអញ្ចឹងមកបន្ទាប់មកទៀតយើងក៏ធ្វើយុទ្ធនាការដែរយើងមានចែកជាខិត្តប័ណ្ណនៅតាមស្តូបក៏ដូចជានៅតំបន់ដែលពួកគាត់រស់នៅហ្នឹងដើម្បីឲ្យសារទាំងអស់ហ្នឹងដឹងដល់ទៅអាជ្ញាធរក៏ដូចជាអ្នកពាក់ព័ន្ធហ្នឹងចូលរួមសហការអ្វីដែលជាកង្វល់របស់ពួកគាត់ចាអញ្ចឹងបានថាមិនមែនតែជាកម្មករក្រុមគោដៅប៉ុន្តែប្រជាពលរដ្ឋនៅតំបន់ហ្នឹងគឺបានចូលរួមដែរចាហើយក្នុងហ្នឹងដែរក៏យើងមានធ្វើវេទិកាធំធំដែរនៅក្នុងឆ្នាំ2016យើងបានធ្វើនៅខាងភោជនីយដ្ឋានអូគីដេហើយយើងក៏បានអញ្ជើញថ្នាក់ដឹកនាំកម្ពុជាផ្នែកក្រសួងមហាផ្ទៃដែរមកចូលរួមហើយមួយទៀតថ្មីថ្មីហ្នឹងយើងក៏បានធ្វើនៅស្ថាគារ Sunway អីដែរអូនតាក់ទងជាមួយនឹងកង្វល់របស់ពួកគាត់ហ្នឹងយើងក៏បានអញ្ជើញអាជ្ញាធរនៅតាមសង្កាត់ដែលពួកគាត់រស់នៅហ្នឹងមកផ្ដល់ចម្លើយក៏ដូចជាសន្យាអ្វីដែលគាត់បានធ្វើកន្លងមកហ្នឹងថាគាត់នឹងត្រូវធ្វើអីបន្តទៀតចា៎ចា៎បន្ទាប់ពីម្ពាក់ភ្លើងតាមផ្លូវនឹងភ្លឺហើយពីតំបន់ដែលបងលើកឡើងហ្នឹងបងបានចុះសួរក្រុមគោដៅឬក៏ប្រជាពលរដ្ឋទេថាភាពអសកម្មកន្លងមកដែលកើតឡើងហ្នឹងបានចុះថយឬក៏យ៉ាងម៉េចដែរចា៎អ្វីដែលក្រុមខាងស្ថាប័ន CFSWS យើងហៅកាត់សហព័ន្ធសហជីពកម្មករចំណីអាហារសេវាកម្មកម្ពុជាធ្វើហ្នឹងហើយយើងបានចុះសួរប្រជាពលរដ្ឋក៏ដូចជាក្រុមគោលដៅរបស់យើងហ្នឹងគាត់បានលើកឡើងថាតាំងពីពេលដែលយើងដាក់ស្នើទៅអាជ្ញាធរអាជ្ញាធរបានសហការដាក់ភ្លើងភ្លឺផ្លូវហ្នឹងមកឃើញថាសុវត្ថិភាពរបស់ពួកគាត់ហ្នឹងខុសប្លែកពីមុនមានន័យថាក្មេងទំនើងអីក៏លែងមានភ្ជុកដូចថាផ្ដុំគ្នានៅតាមផ្លូវហើយតាក់ទងជាមួយនឹងការគាស់ទះក៏ដូចជាមានក្មេងអី
ប្រជុំគ្នាប្រើប្រាស់គ្រឿងញៀនអីផ្សេងផ្សេងហ្នឹងគឺកាត់បន្ថយអញ្ចឹងហើយធ្វើឲ្យពួកគាត់ហ្នឹងរីករាយសាទរហើយគាត់ក៏ស្នើដែរថាបើសិនជាមានគម្រោងបន្តទៀតអីអញ្ចឹងគាត់ចង់ឲ្យមានតំបន់ផ្សេងផ្សេងទៀតណាព្រោះពួកគាត់អត់អាចឧទាហរណ៍ថាគាត់រស់នៅម្ដុំអញ្ចឹងមាន10នាក់ហើយអ្នកផ្សេងដែលធ្វើការជាមួយគាត់ហ្នឹងក៏មានបញ្ហាចឹងដែរប៉ុន្តែដូចថាសំឡេងពួកគាត់មិនទាន់បានចូលរួមច្រើនអីចឹងអញ្ចឹងអតិភិបគេដាក់កន្លែងណាដែលមានសំឡេងច្រើនចាចាអញ្ចឹងពួកគាត់ដែលនៅមានគ្នាតិចមិនទាន់ទេចាចាបងគាត់ថាអ្វីដែលជាចំណុចសំខាន់ឬក៏ចានឹងអាចជាចំណុចសំខាន់ដែលធ្វើឲ្យការចរចាការជួបជាមួយអាជ្ញាធរបានជោគជ័យចំនួន2តំបន់ហ្នឹងបងគាត់ថាអ្វីដែលសំខាន់បំផុតមែនទេសំខាន់បំផុតហ្នឹងគឺការចូលរួមរបស់កម្មករបងប្អូនកម្មករដែលយើងរស់នៅហើយមួយទៀតហ្នឹងប្រជាពលរដ្ឋក៏ដូចជាអាជ្ញាធរហ្នឹងគាត់បានធ្វើការសហការហើយខាងស្ថាប័នរបស់យើងហ្នឹងខាងសហជីពរបស់យើងសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាហ្នឹងក៏ប្រឹងប្រែងធ្វើការទៅលើរឿងហ្នឹងដែរអញ្ចឹងចាចាអញ្ចឹងដោយមានការចូលរួមទាំងអស់គ្នាណាចាចាចោះសម្រាប់តំបន់ផ្សេងផ្សេងគ្នា4ផ្សេងទៀតឥឡូវនេះដំណើរការយ៉ាងម៉េចហើយចាមានលទ្ធផលអីទេបងដំណើរការ4សង្កាត់ទៀតហ្នឹងជាលទ្ធផលហ្នឹងគឺអាជ្ញាធរគាត់អត់ទាន់បានដាក់ភ្លើងភ្លឺផ្លូវទេដោយសារតែជាការលើកឡើងរបស់អាជ្ញាធរគាត់ថាក្នុងមួយឆ្នាំគឺមានគម្រោងសម្រាប់អភិវឌ្ឍសង្កាត់ហ្នឹងមានតែម្ដងទេអញ្ចឹងកន្លែងណាដែលគាត់គិតថាមានអតិភិបសំខាន់ជាងគឺគាត់ធ្វើមុនអញ្ចឹងណាតែសង្កាត់ហ្នឹងផ្សេងផ្សេងគ្នាចាសង្កាត់ហ្នឹងផ្សេងផ្សេងគ្នានេះជាការលើកឡើងរបស់ពួកគាត់ទេចារបស់អាជ្ញាធរណាប៉ុន្តែក៏មានខាងអាជ្ញាធរសង្កាត់ផ្សេងផ្សេងខ្លះដែរដែលគាត់មិនធ្វើការសហការដូចថាពេលដែលយើងអញ្ជើញគាត់មកជួបជាមួយប្រជាពលរដ្ឋក៏ដូចជាកម្មករដែលមានបញ្ហារស់នៅតំបន់ហ្នឹងគឺគាត់មិនសហការទេគាត់មិនមកចូលរួមចាប៉ុន្តែបើសិនជាមានជីវិតការសំណួរចម្លើយអីធំធំមកគាត់ផ្ដល់ឱកាសចូលរួមចាប៉ុន្តែបើសិនជាយើងអញ្ជើញមកនៅក្នុងតំបន់ដែលពួកគាត់រស់នៅហ្នឹងភាគច្រើនដែលនៅសេះសល់ហ្នឹងគាត់មិនសូវជាសហការទេការសុំការអញ្ជើញគាត់ឲ្យចូលរួមលក្ខណៈខ្នាតតូចគ្នាតិចប្រហែលប្រមាណអ្នកដែរមានប្រជាពលរដ្ឋមានកម្មករប្រមាណអ្នកដែរដែលគាត់អញ្ជើញមកចូលរួមហ្នឹងចាដូចជាអត់ទៀងទេអូនពេលខ្លះបើពួកគាត់ទំនេរពីការងារប្រជាពលរដ្ឋដែលគាត់ទំនេរអញ្ចឹងទៅអាចថាពី20ទៅ30នាក់ដែលតំបន់ដែលពួកគាត់រស់នៅណាហើយគាត់ធ្វើការលើកឡើងពីបញ្ហាដែលគាត់កំពុងជួបតកតងឬមានក្មេងទំនើងដូចខ្ញុំលើកឡើងពីខាងដើមអញ្ចឹងណាថាមានគាត់ផ្ទះមានក្មេងប្រើប្រាស់គ្រឿងញៀននៅធ្វើឲ្យគាត់មិនមានក្តីសុខទាំងផ្លូវកាយផ្លូវចិត្តនៅក្នុងតំបន់របស់ពួកគាត់រស់នៅហ្នឹងពេលមានការជួបជុំអញ្ចឹងខាងក្រុមការងារបងចុះទៅជួបពួកគាត់ហើយអញ្ជើញពួកគាត់តាមផ្ទះឬក៏យ៉ាងម៉េចដែរបងបានពួកគាត់ចូលរួមពេលខ្លះខាងខ្ញុំហ្នឹងគ្រាន់តែជួយសម្របសម្រួលទេប្រជាពលរដ្ឋក៏ដូចជាបងប្អូនយើងកម្មករហ្នឹងពេលខ្លះគាត់សហការជាមួយយើងដែរព្រោះពួកគាត់គឺជាអ្នកជួបផ្ទាល់ខាងបងគ្រាន់តែជួយសម្របសម្រួលការងារបច្ចេកទេសឬមួយក៏ថវិកាក្នុងការឲ្យពួកគាត់មានដូចជាទឹកដូចជាអីញ៉ាំជុំគ្នានៅពេលចាចាហើយប៉ុន្តែគាត់អ្នករៀបចំអីខ្លួនឯងចាហ្នឹងហើយព្រោះបញ្ហាគឺពួកគាត់ជាអ្នកជួបចាអឹម
ញ្ចឹងឧបសគ្គបើចឹងនិយាយពីឧបសគ្គអឺក្រៅពីខាងអាជ្ញាធរគាត់មិនសូវបានចូលរួមដូចជាលក្ខណៈការជួបជុំតូចតូចអញ្ចឹងមានឧបសគ្គអីផ្សេងទៀតទេដែលគាត់ថាវិជ្ជាពិបាកសម្រាប់ពួកបងធ្វើការនៅក្នុងការងារមួយហ្នឹងចាចាជាផលលំបាកដែលខ្ញុំមើលឃើញគឺបងប្អូនយើងកម្មករមួយចំនួនហ្នឹងគាត់មិនសូវជាសហការគាត់គិតថាវាជាប្រយោជន៍រួមចាំមើលថាងបើសិនជាខាងគេអត់ផ្ដល់ព័ត៌មានហើយមួយទៀតហ្នឹងពួកគាត់ហ្នឹងក៏គិតពីសុវត្ថិភាពដែរគាត់គិតថាបើសិនជាគាត់បង្ហាញថាគាត់មិនមានសុវត្ថិភាពនៅក្នុងតំបន់គាត់ឬមួយក៏គាត់នៅកន្លែងគាត់រស់នៅហ្នឹងគឺគាត់បារម្ភថាខ្លាចមានបញ្ហាមានក្មេងអីចឹងគុំគួនអីចឹងណាអូនហើយមួយទៀតប្រជាពលរដ្ឋហ្នឹងក៏រួមចំណែកតូចមួយដែរថាបើសិនជាគាត់នេះគួរតែគាត់បង្ហាញអីចឹងណាខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងថាបើសិនជាຕົកកង្វល់ក៏ដូចជាបញ្ហារបស់ពួកគាត់ហើយពួកគាត់មិនចូលរួមបង្ហាញឲ្យអាជ្ញាធរក៏ដូចជាអ្នកដែលពាក់ព័ន្ធដឹងពីការលំបាកឬមួយក៏កន្លែងដែលគាត់អសន្តិសុខគឺគ្មានអ្នកណាដឹងក្រៅពីខ្លួនគាត់នឹងត្រូវតែបង្ហាញអ្វីដែលគាត់ជួបទេហើយជាក់ស្ដែងខ្ញុំធ្លាប់ជួបជាមួយអាជ្ញាធរគាត់តែងតែលើកឡើងថាបើសិនជាមានបញ្ហាតាក់ទងរឿងអសន្តិសុខអីហ្នឹងគាត់អាចឲ្យយើងនឹងទៅជួបគាត់ឬមួយក៏ដាក់ពាក្យបណ្ដឹងអីអញ្ចឹងទៅគាត់នឹងលាក់អត្តសញ្ញាណរបស់គាត់នឹងមានន័យថាបោះជនរងគ្រោះឬមួយក៏ប្រជាពលរដ្ឋដែលនៅក្នុងតំបន់ហ្នឹងមិនឲ្យអ្នកដែលបកកបញ្ហាហ្នឹងដឹងថាគាត់ចាចាតែធ្លាប់មានករណីគាត់ទៅដាក់ពាក្យទៅខាងអាជ្ញាធរទេកន្លងមកបងកន្លងមកបងប្អូនកម្មករយើងតែងមានដែរប៉ុន្តែខ្ញុំនិយាយហ្នឹងអាហ្នឹងជាយោបល់ពួកគាត់ក៏ដូចជាអារម្មណ៍ពួកគាត់ហ្នឹងគាត់ថាគាត់ដូចជាមិនសូវមានទំនុកចិត្តក្នុងការផ្ដល់ព័ត៌មានទៅអាជ្ញាធរព្រោះពេលខ្លះហាក់មិនយកចិត្តទុកដាក់ចំពោះពួកគាត់អីអញ្ចឹងណាអញ្ចឹងបានជាពួកគាត់ហ្នឹងចង់ចូលរួមជាមួយនឹងខាងស្ថាប័នសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអីអញ្ចឹងយើងមានជាយុទ្ធនាការក៏ដូចជាខ្ញុំលើកឡើងមិញថាមានខិត្តប័ណ្ណផ្សព្វផ្សាយអីអញ្ចឹងអាចថាព័ត៌មានហ្នឹងដឹងលឿនអីអញ្ចឹងទៅវាអាចទទួលលទ្ធផលបាននៅប្រសើរជាងចាចាបើសិនជា6តំបន់ហ្នឹងបានជោគជ័យនឹងមានគម្រោងពង្រីកនៅតំបន់ផ្សេងទៀតទេដែលបងគាត់ថាព្រោះនេះខ្ញុំគាត់ថាមិនមែនតែ6តំបន់ហ្នឹងទេដែលមានបញ្ហាផ្លូវងងឹតផ្លូវអីថាច្រើនកន្លែងមែនតើនៅក្រុងភ្នំពេញជកម្មតំបន់មួយហ្នឹងអាចមានច្រើនប្លុកដែលងងឹតបងគាត់ថានឹងពង្រីកឬក៏ធ្វើបន្តទៀតទេមើលទៅបើតាមជាក់ស្ដែងបើសិនជាសហព័ន្ធសហជីពកម្មករចំណីអាហារសេវាកម្មកម្ពុជាមានគម្រោងឧបត្ថម្ភពីអង្គការដៃគូយើងនឹងព្យាយាមធ្វើទៅលើតំបន់ខណ្ឌឬមួយក៏សង្កាត់ផ្សេងបន្តទៅទៀតព្រោះអាហ្នឹងក៏ជាការរួមចំណែកមួយកាត់បន្ថយអសន្តិសុខនៅក្នុងទីក្រុងរបស់យើងដែរហើយក៏ជាការចូលរួមចំណែកអភិវឌ្ឍប្រទេសយើងឲ្យប្រសើរឡើងតកតងជាជាមួយនឹងអសកម្មតកនឹងឲ្យមានអំពើហិង្សាក៏ដូចជាអសន្តិសុខឲ្យផ្សេងផ្សេងប៉ុន្តែបើគិតថា4តំបន់ទៀតហ្នឹងព្រោះលើមិនទាន់បានជោគជ័យទេចំណាយពេលយូរទេមកទៅតម្រាំយើងបានបកគោលភ្លើងឲ្យពួកគាត់ប្រើប្រាស់ភ្លើងតាមផ្លូវបងចាជាយោបល់ខ្ញុំហើយក្តីសង្ឃឹមរបស់ខ្ញុំជឿជាក់ថា
ស់លោកលោកស្រីដែលជាអាជ្ញាធរដែលមិនទាន់បានដាក់ភ្លើងភ្លឺផ្លូវដែលអ្វីដែលខាងស្ថាប័ន CFSWS សហព័ន្ធសហជីពកម្មករចំណេះអាហារនិងសេវាកម្មកម្មជាសហការហ្នឹងខ្ញុំសង្ឃឹមថាគាត់នឹងចូលរួមសហការដាក់នៅភ្លើងនៅតាមតំបន់ដែលប្រជាពលរដ្ឋក៏ដូចជាបងប្អូនកម្មករបានស្នើចា៎ក៏ប្រកាសឲ្យអស់ហ្នឹងប៉ះសិនបើអញ្ញាធោចូលរួមសហការជាមួយខាងស្ថាប័នឬក៏មួយប្រជាពលរដ្ឋដាក់ភ្លើងឲ្យប្រជាពលរដ្ឋចឹងបងគាត់ថាវាជាចំណុចល្អណាមួយផ្ដល់ឲ្យខាងអញ្ញាធោវិញហ្នឹងមើលទៅអឺអាហ្នឹងក៏ជាការយល់ឃើញរបស់ខ្ញុំបើសិនជាអញ្ញាធោគាត់ចូលរួមសហការហើយធ្វើអ្វីដែលប្រជាពលរដ្ឋសនុំពោអាហ្នឹងក៏ជាមុខមាត់ក៏ជាកិត្តិយសរបស់អញ្ញាធោមូលដ្ឋានដែរដែលគាត់ខំព្យាយាមធ្វើការជូនប្រជាពលរដ្ឋអ្វីដែលជាកង្វល់របស់ពួកគាត់ណាចាចាខ្ញុំគិតថាល្អចាបើទោះមានការស្នើសុំតែបើគាត់គិតគូរទៅដល់រឿងចាចាព្រោះហ្នឹងជាកាតព្វកិច្ចរបស់ពួកគាត់អ្នកត្រូវអនុវត្តចាជាក់ស្ដែងឥឡូវយើងទៅបោះឆ្នោតហើយចានឹងគណៈបកដែលឆ្នះឆ្នោតយើងអាចមើលដឹងហើយថាជាគណៈបកដដែលបងគិតថាបន្ទាប់ពីឆ្នះឆ្នោតដឹងហើយមើលទៅអាចមានលទ្ធផលល្អជាងមុនទេព្រោះមានប្រសាសន៍ពីរដ្ឋមន្ត្រីមកថាឲ្យតែកុំជិះសេះលេងដៃឲ្យមើលវិជាប្រវត្តិឯបន្ថែមបងគិតថាមានសុតិធនិយមថាការជួយទៅដល់វិជាប្រវត្តិនឹងអាចល្អប្រសើរជាងឆ្នាំមុនទេមើលទៅជាខ្ញុំនៅតែលើកឡើងថាបើជាគណិតច្បាល់របស់ខ្ញុំសង្ឃឹមថាអញ្ញាធោក៏ដូចជាអ្នកដែលពាក់ព័ន្ធហ្នឹងនឹងព្យាយាមធ្វើឲ្យប្រសើរឡើងព្រោះខ្ញុំជឿជាក់ថាសិលឹកគោះឆ្នោតគាត់ដែលគោះឲ្យថ្នាក់ដឹកនាំអាណត្តិថ្មីនេះគាត់សង្ឃឹមនឹងជឿជាក់ថាអ្វីដែលជាកង្វល់ក៏ដូចជាបញ្ហារបស់ពួកគាត់ហ្នឹងសង្ឃឹមថានឹងអាចទទួលបានអ្វីដែលគាត់រំពឹងទុកចាចាបងចាអរគុណដែលជាតការជជែកយើងដល់ទីបញ្ចប់ហើយបងមានអ្វីជាសំណូមពរចុងក្រោយទេតទៅទៅនឹងយុទ្ធនាការស្នើសុំឲ្យមានភ្លើងភ្លឺផ្លូវរបស់ក្រុមការងារបងចាចាជាចុងក្រោយខ្ញុំក៏ស្នើទៅអញ្ញាធរក៏ដូចជាប្រជាពលរដ្ឋហើយកម្មករដែលធ្វើមិនថាសេវាកំសាន្តទេទោះបីកម្មករវិស័យផ្សេងព្រោះយើងគិតថាជាសុវត្ថិភាពទាំងអស់គ្នាអញ្ចឹងយើងគួរតែចូលរួមថាកន្លែងណាយើងមានបញ្ហាយើងគួរតែផ្ដល់ព័ត៌មាននឹងទៅអញ្ញាធរក៏ដូចជាអ្នកពាក់ព័ន្ធហើយជាចុងក្រោយមួយទៀតនេះខ្ញុំក៏ស្នើសុំឲ្យអញ្ញាធរនៅតាមឃុំសង្កាត់នឹងឬមួយក៏អ្នកដែលពាក់ព័ន្ធនឹងសូមធ្វើការសហការជាមួយនឹងខាងសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាពេលដែលខាងខ្ញុំស្នើអញ្ជើញមកជួបពិភាក្សាជាវេទិកាតូចក៏ដោយវេទិកាសាធារណៈជាលក្ខណៈធំទូលាយអីក៏ដោយសូមអញ្ជើញគាត់ចូលរួមហើយធ្វើការដោះស្រាយជាមួយប្រជាពលរដ្ឋឲ្យមានប្រសិទ្ធភាពចាអរគុណដល់បងសៃអមនិតថ្ងៃនេះបានចូលរួមហើយជជែកអំពីយុទ្ធនាការកន្លងមកដែរខាងសហព័ន្ធសហជីពកម្មករចំណេះហាននិងសេវាកម្មបានសហការជាមួយកម្មករក៏ដូចជាប្រជាពលរដ្ឋនៅតាមតំបន់នីមួយៗហើយក៏ជាលទ្ធផលល្អដែរដែលពីតំបន់បានពាក់ភ្លើងហើយចាទោះជាយើងឃើញថាលទ្ធផលយើងនៅចម្លាយប៉ុន្តែយ៉ាងហោចណាស់ក៏មានលទ្ធផលចាហើយនៅបន្តការនេះតទៅទៀតអរគុណណាស់ហើយក៏អរគុណដល់លោកអ្នកដែលបានទស្សនាការផ្សាយរបស់យើងនៅថ្ងៃនេះតាមរយៈ Facebook Page របស់យើងទាំងពីរហើយអភ័យទោសប្រសិនបើពីដំបូងឡើយយើងមានបញ្ហាសំឡេងចាយើងនឹងព្យាយាមកែសម្រួលឬក៏កែតម្រូវនៅប្រធានបទក្រោយៗទៀតហើយពីកម្មវិធីនៅត្រឡប់មកជួបលោកអ្នកនៅថ្ងៃពុធតាមពេលវេលានៅម៉ោងដដែលហើយយើងនឹងមានប្រធានបទថ្មីយកមកជជែកគ្នាបន្តទៀតនៅពេលនេះយើងខ្ញុំទាំងអស់គ្នាក្នុងបន្ទប់ផ្សាយសូមអរគុណនិងសូមគោរពលា